ជំរាបសួរបងប្អូនទាំងអស់គ្នាអរព្រគុណដល់ព្រះអង្គអរគុណដល់ព្រះអង្គដែលបងប្អូនទាំងអស់គ្នាលោកអង្គមីបានជើញមកចូលរួមនៅថ្ងៃនេះហើយយើងនឹងអរសប្បាយទាំងអស់គ្នាសូមស្វាគមន៍សូមបងប្អូនងើបឈរឡើងយើងនឹងជ្រាបសរសើរដល់កៅព្រះអង្គហើយយើងស្វាគមន៍គ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់របស់ផងព្រះអង្គមែនទេអរព្រគុណដល់ព្រះអង្គโอเคអរគុណព្រះអង្គយើងជួបជុំគ្នាហើយយើងនឹងច្រៀងសរសើរប្រកាសព្រះទាំងអស់គ្នាអេមែនអេមែនយើងជួបជុំព្រះអង្គตรอลาย